ថ្ងៃនេះក្រោយពេលដែលប្រកួតហែលទឹកចប់បេឡាគាត់បាននិយាយសម្ដីមកឃ្លីមកកាន់ខ្ញុំមកធ្វើឲ្យខ្ញុំជាម្ដាយឮហើយគឺខ្ញុំពិតជាដុកក្ដួលខ្លាំងមែនតើហ្មងស្ទើរតែមិនជឿទេថាក្មេងទៅតែអាយុមិនទាន់8ឆ្នាំផងគាត់ចេះគិតអញ្ចឹងកើតណា អើដល់លេខ1នេះដល់ហើយដល់អញ្ចឹងលទ្ធផលបាឡាថ្ងៃនេះគឺគាត់ហែលទឹកជុំទី1បានចប់លេខ2តែជុំទី2គាត់ចប់លេខ3វិញភ្លាមៗខ្ញុំមើលទឹកមុខគាត់ដូចជាអត់អីទេតែនៅពេលដែលខ្ញុំនាំគាត់ទៅមួយទឹកលាងខ្លួនស្រាប់តែគាត់និយាយប្រាប់ខ្ញុំថា Sorry mommy អូនធ្វើអត់បានល្អទេអូនយកលេខ1ឲ្យ mommy អត់បានមិញនឹងអូនចង់យំមកប៉ុន្តែអត់ហ៊ានយំខ្លាច mommy ខ្មាស់គេខ្ញុំគ្រាន់តែលឺហើយខ្ញុំឡើងគេនិយាយអត់ចេញហ្មងណាហេតុអីបានជាក្មេងអាយុ7ឆ្នាំឯងប៉ុន្តែគាត់ចេះលាក់អារម្មណ៍ខ្លួនគាត់អត់ឲ្យយើងឃើញថាគាត់កំពុងតែអត់សប្បាយចិត្តស្ទើរចង់យំប៉ុន្តែជាម្ដាយមើលកូនអត់ដឹងហើយអ្វីដែលខ្ញុំកាន់តែក្តុកក្តួលមែនតើហ្នឹងគឺគាត់គិតថាខ្ញុំរំពឹងទៅលើលទ្ធផលគាត់ខ្លាំងណាស់ហើយក៏រំពឹងទៅលើគាត់ខ្លាំងបំផុតប៉ុន្តែដល់ទៅពេលគាត់អត់បានធ្វើអីល្អតាមអ្វីដែលគាត់គិតថាគាត់អាចឲ្យខ្ញុំបានគាត់ទៅជាមានអារម្មណ៍ថាអត់គប្បីមួយឪពុកម្ដាយអញ្ចឹងតាមរយៈវីដេអូនេះម៉ាក់សូមជូនកូនជាពិសេសហ្មងម៉ាក់ដឹងថារាល់វីដេអូម៉ាក់ទាំងប្រហែលគឺកូនមើលទាំងអស់អញ្ចឹងចាំពាក្យម៉ាក់ណាបេឡាឲ្យតែកូនខិតខំប្រឹងអស់ពីសមត្ថភាពហើយមិនថាថ្ងៃទៅមុខកូនបាននិទេសអីនៅពេលដែលកូនធំកូនចង់ធ្វើការងារអីកូនធ្វើទៅដើរឬក៏បរាជ័យទោះបីជាអត់មានអ្នកណាទះដៃឲ្យកូនណាប៉ុន្តែម៉ាក់ឯនឹងប៉ានៅចាំលើកដៃមួយឲ្យកូនរហូតមិនថាលទ្ធផលបែបណាទេម៉ាក់នឹងប៉ាសន្យាថានឹងនៅតែជាអ្នកទី1ដែលចាំគាំទ្រជំរុញឲ្យនឹងលើកទឹកចិត្តកូនលុះដល់ថ្ងៃដែលម៉ាក់ប៉ាអស់ជីវិតហ្មងអញ្ចឹងបន្ទាប់ពីប្រហែលថ្ងៃក្រោយការប្រកួតមកខ្ញុំក៏នាំកូនទៅវឹកហាត់ហែលទឹកបន្ថែមទៀតអញ្ចឹងថ្ងៃនេះសូមច្បាប់ teacher មួយថ្ងៃអត់បានរៀនគួរទេអលីគាត់ទៅអោប teacher ដូចនឹកណាស់អញ្ចឹងគាត់ប្រាប់ថាបណ្ឌិតខ្លាំងណាស់ឲ្យរៀនបន្តិចទៀតអញ្ចឹងអត់ទេរត់ចូលផ្ទះបណ្ដោយខាងអូនបានចេញទៅខ្លះមកខាងបងនេះយើងពូនគ្រូក្នុងផ្ទះតែអញ្ចឹងអត់ចេញផងអញ្ចឹងឥឡូវនេះគឺយើងរៀបចំខ្លួនចេញទៅហែលទឹកហើយដែលគ្រូវឹកយើងថ្ងៃនេះគឺប៉ាប៉ាផ្ទាល់តែម្ដងប៉ាប៉ាមុនមកនឹងឆ្លៀទៅទិញសម្ភារៈហែលទឹកឲ្យកូនឲ្យប្រពន្ធបន្ថែមខ្ញុំនេះមានមួកមានទាំងវ៉ែនតាហើយកូនវិញគាត់ទិញអាសម្រាប់ពងដែលត្រូវហែលទឹកបើនិយាយពីរឿងហែលទឹកវិញកូនខ្ញុំគាត់ចូលចិត្តទឹកណាស់ហើយគាត់ចេះហែលទឹកតាំងពីតូចជាងនឹងទៀតណោះអត់តែម៉ែវាទេអត់ចេះហែលដាក់ទៅប្រងលិចដាក់លិចគ្មានដែតគេសពឲ្យធ្ងន់ខ្លួនទេមិនដឹងឥឡូវនេះប៉ាប៉ាកំពុងតែបរៀនបេឡាហែលទឹកបន្ថែមហើយជាម្ដាយនេះបានត្រឹមតែអង្គុយមើលតែនឹងបរៀនកូនមិនបើដាក់ទៅលិចខ្លួនឯងផ្លងអញ្ចឹងហ្នឹងហើយបើអេលីនេះវិញហែលអាក្បាច់អីក៏មានដែរសរសើរហ្មងពីអ្នកបងប្អូនគេហ្នឹងខ្ញុំពេលខ្លះខ្ញុំខ្មាស់កូនតាហែលមិនបានប្រហែលទេឡើងរឹងក៏ផ្លូវហត់ហ្មងអញ្ចឹងបន្ទាប់ពីហត់សម្រាប់ឲ្យបាត់ហត់បន្តិចសិនខ្ញុំក៏មកញ៉ាំជាមួយទឹកដោះគោស្រស់ So Natural កំពុងតែហាត់ប្រានហែលទឹកប្រើជាមួយនឹងកម្លាំងច្រើនណាគឺត្រូវការមានរបស់ពៅមកវិញហើយទឹកដោះគោស្រស់ So Natural ហ្នឹងគឺជាទឹកដោះគោដែលផលិតពីប្រទេសអូស្ត្រាលីជាប្រភេទទឹកដោះគោស្រស់ដែលមានក្លិនឆ្អាបអត់មានបន្ថែមជាតិស្ករឬក៏សារធាតុទុកឲ្យបានយូរទេខ្ញុំញ៉ាំរាល់ថ្ងៃមួយថ្ងៃយ៉ាងតិចក៏2កែវដែរដោយសារតែទឹកដោះគោហ្នឹងវាសម្បូរប្រូតេអ៊ីនហើយវីតាមីនច្រើនប្រភេទមែនតើញ៉ាំទៅមានកម្លាំងហើយសុខភាពយើងក៏ល្អទៀតមានទាំងកាល់ស្យូមជំនួយដល់ឆ្អឹងហើយបើញ៉ាំមួយកែវមុនពេលចូលគេងវិញណាគឺសម្រួលដល់ការគេងលក់ស្រួលទៀតទឹកដោះគោហ្នឹងមានពីរពណ៌មានពណ៌ខៀវនិងពណ៌ផ្កាឈូកតែមិនមែនពីរពណ៌ហ្នឹងពីររសជាតិទេណាគឺពីរប្រភេទ full cream and skim milk ពណ៌ខៀវនេះគឺជា full cream ល្អសម្រាប់មនុស្សគ្រប់វ័យវ័យមនុស្សចាស់អីញ៉ាំហើយគឺមានកម្លាំងវិញស្រួលដល់ការគេងហើយនឹងស្ត្រីមានផ្ទៃពោះអីមានវីតាមីនច្រើនដល់កាល់ស្យូមជួយជំនួយដល់សុខភាពទាំងម៉ាក់ទាំងកូនទៀតហើយសម្រាប់ពណ៌ផ្កាឈូកដែលខ្ញុំកំពុងញ៉ាំនេះវិញគឺមានជាតិខ្លាញ់និងកាឡូរីទាបត្រឹមតែ 0.1% ទេឃើញមករយៈក្រោយនេះគេឡើងក្មេងតូចគេរៀងគេឡើងច្រឡឹងហើយទឹកដោះគោហ្នឹងងាយស្រួលរកទិញណាស់នៅផ្សារណាក៏មានដែរឡាក់គីអ៊ីអនឬក៏ផ្សារណានៅចិត្តភូមិស្រុកអីគឺមានទាំងអស់ងាយស្រួលរកចង់សាក់ញ៉ាំអាចសាក់បានណាអូអ្នកម្ដាយអើមកមកហើយអ្នកម្ដាយដោះគោសូមអ្នកម្ដាយមកញ៉ាំមិនបានច្រើនអូអ្នកម្ដាយមិនច្រើន